ចិត្តថា no មាត់ថា yes គម្រោងសម្រក់គីឡូសុំលើកទៅមួយថ្ងៃទៀតហើយ buffet នៅនេះត្រឹមតែម្នាក់10ដុល្លារ9ទេតែមាននៅបង្គារស់រស់ដែលយើងអាចចាប់ញ៉ាំបានហើយនៅលើផ្លូវត្រង់មន់នេះប្រហែលជាមានតែគាត់ទេមើលទៅនៅហាងហៃឡៅនេះចាប់បើកពីម៉ោង4រហូតដល់ម៉ោង12យប់ហើយទីធ្លាខាងក្នុងវិញធំទូលាយងាយស្រួលដែលអ្នកទាំងអស់គ្នាអាចអញ្ជើញមកជាលក្ខណៈគ្រួសារឬក៏ជាក្រុមដែលមានគ្នាច្រើនមកកន្លែងនេះដឹងតែមិនខកបំណងទេសម្រាប់បន្ទប់ VIP បើអ្នកទាំងអស់គ្នាអញ្ជើញមកលើសពី8នាក់នឹងមានការ free បន្ទប់ជូនភ្លាមភ្លាមៗហើយបើអ្នកទាំងអស់គ្នាញ៉ាំនៅខាងក្រៅនេះអញ្ជើញមក6នាក់នឹងមានការ free ជូនម្នាក់ភ្លាមឯក្មេងៗកម្ពស់ពី1ម៉ែត្រទៅ1ម៉ែត្រ40គិតត្រឹមតែ5ដុល្លារប៉ុណ្ណោះទីតាំងគឺងាយស្រួលរកទេនៅលើផ្លូវត្រង់មន់ទល់មុខនឹងបរិយជ័យជំនះអញ្ចឹងបើអ្នកទាំងអស់គ្នារស់នៅម្ដុំនេះកុំភ្លេចអញ្ជើញមកសាកឲ្យបានម្ដងនៅនេះមានម្ហូបច្រើនប្រភេទណាស់រាប់រយមុខចង់ញ៉ាំអីក៏មានដែរហើយឃើញភ្ញៀវដែលគាត់អញ្ជើញមកញ៉ាំនេះគាត់ចូលចិត្តញ៉ាំនៅសាច់មាន់ខ្មៅនិងសាច់គោអូស្ត្រាលីហើយចំណែកឯទឹកស៊ុបវិញគឺមាន8រសជាតិហើយរសជាតិដែលពេញនិយមជាងគេគឺទឹកស៊ុបម៉ាឡានិងទឹកស៊ុបមាន់អញ្ចឹងអ្នកទាំងអស់គ្នាដែលបានអញ្ជើញមកញ៉ាំនៅទីនេះកុំភ្លេច order ទឹកស៊ុបនេះណាមានទាំងម្ហូបចម្អិនស្រាប់មានទាំងផ្លែឈើចង់ញ៉ាំបុកល្ហុងអីក៏មានដែរគេបុកជូនយើងភ្លាមភ្លាមហ្មងហើយបើមានក្មេងតូចតូចអាចឲ្យលេងនៅកន្លែងនេះបានមិនរំខានការញ៉ាំរបស់យើងអញ្ចឹងណាអូភ្លេចប្រាប់ស្រាបៀរមួយថូ free ជូនមួយថូអញ្ចឹងដឹងតែជីបជីបហើយហើយបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាច chat ទៅកាន់ page ផ្ទាល់បានវីដេអូនេះគឺមានតែប៉ុណ្ណឹងទេអរគុណ bye bye.